ជាមើលពីការបង្រ្កាបបលិមើសគ្រឿងញៀនឆ្លងដែនដែលខុសច្បាប់វិញតែសន្តិសុខជននៅថ្ងៃនេះដែរដឹកកបាលនៃមន្ទីរប្រឆាំងគ្រឿងញៀនបានខត់ខ្លួនក្រុមអូក្រាជនជួញដូរគ្រឿងញៀនឆ្លងដែនដែលខុសច្បាប់ចំនួន2នាក់ដែលលួចឆ្លងដែនពីប្រទេសឡាវចូលមកកੰងកម្ពុជាស្ថិតនៅចំណិតក្បែរស្ពានទី2នៅក្នុងភូមិអូស្វាយខុំអូស្វាយស្រុកបរិយអូស្វាយសែនជ័យខេត្តស្ទឹងត្រែង កម្លាំងសម្បត្តិកិច្ចបានបជាថាជនសងសាយដែលសម្បត្តិកិច្ចខອດខ្លួនបានជាជនជាតិឡាវចំនួន2នាក់បានបោកបងរយនម៉ាគីពោះខ្មៅពាក់ស្លាកលេខឡាវលួចឆ្លងកាត់តាមច្រករបៀងចោមមកក្នុងទឹកដីខ្មែរដែលមានការផ្ដល់ព័ត៌មានពីព្រជាពរដ្ឋរាជការជូនទៅកម្លាំង BLO ប្រចាំច្រកទ្វីអន្តរជាតិត្រពាំងគ្រីល ក៏បានខាត់ខ្លួនសាក់សួរត្រួតពិនិត្យលិខិតឆ្លងដែននឹងរដ្ឋយន្តដោយមានភ ্ত ុកនៅធុងពពបៃតមមួយក៏ដូចជាវ៉ាលីដាក់ខៅមួយកម្លាំងសមត្ថកិច្ចបានបញ្ជាក់ថាក្នុងសកម្មភាពចុះបង្ក្រាបនេះមានការដឹកនាំផ្ទាល់ដោយលោកអដាមស្តេចត្រីយិនបញ្ញរិទ្ធនាយករងមន្ត្រីប្រចាំក្រញាញនៃនគរបាលជាតិกระทรวงមហាផ្ទៃសហការជាមួយនឹងប្រធានការរិយល័យតំណតំណងអន្តរជាតិប្រចាំច្រកទ្វีអន្តរជាតិត្រពាំងក្រៀល ក្រោយខត់ខ្លួនជនសងសាយសមាតតិកបាររខឿនធងពណ៌បៃតងមួយដោយគេច្នៃបិទសន្ទះចាក់ទឹកស្កូពីលើក្រោយកាត់ធងនោះសមាតតិកបានរកឃើញកញ្ចប់ថ្នាំយានចំនួន13កញ្ចប់បង្កប់ជាមួយនឹងដីខ្សាច់គ្រឿងយានដែលសមាតតិកចាប់បាននេះគឺមានទម្ងន់សរុបជាង12គីឡូក្រាម លោកមិន10ប្រធាន BLO ប្រចាំច្រកទ្វีអន្តរជាតិត្រពាំងក្រីលបានបញ្ជាក់ឯតថាជនសងសាយទាំង2អ្នកដែលសមាជិកខតខ្លួនទី1ឈ្មោះកៅកុងមឿងទី2ឈ្មោះនុកសុវណ្ណស័មបច្ចុប្បន្នជនសងសាយទាំង2អ្នករួមនឹងវត្ថុតាំងត្រូវបានកម្លាំងនគរបាលនៃមន្ទីរប្រចាំក្រីញញិនสนองការរឋាននគរបាលជាតិក្រសួងហាផ្ទៃប្រគល់ឲ្យสนองការខេតស្ទឹងត្រែងដើម្បីបន្តនីតិវិធី